សូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកនៅវិធីធ្វើក្រែមការពារកម្ដៅថ្ងៃដោយខ្លួនឯងគ្រឿងផ្សំមានដូចជាក្រែមផ្ដល់សំណើមការពារកាំរស្មី UV ហើយអ្នកត្រូវការវីតាមីន NNO ហើយបន្តមកទៀតអ្នកត្រូវការផោនលេបូកូរ៉េនិងចុងក្រោយអ្នកត្រូវការខ្លោងសម្រាប់ដាក់លេអ្វីដែលអ្នកត្រូវធ្វើគឺជាដំបូងអ្នកត្រូវដាក់ក្រែមការពារកម្ដៅថ្ងៃ UV មួយស្លាបព្រាបាយក្រែម UV គឺជាក្រែមការពារកម្ដៅថ្ងៃធម្មជាតិការពារស្បែកពី UVA និង UVB យ៉ាងល្អឥតខ្ចោះហើយវាអាចការពារបានដល់ទៅ50បូកបន្ទាប់មកដាក់ផោនកូរ៉េ2កញ្ចប់ចូលផោនលាបមុខកូរ៉េធ្វើឲ្យស្បែកសភ្លឺរលោងនិងបង្រួមរញើសនិងចុងក្រោយបន្ថែមវីតាមីន NNO ចំនួន2គ្រាប់វីតាមីន NNO ជួយការពារនិងបំបាត់ភាពជ្រីវជ្រួញនិងផ្ដល់សំណើមដល់ស្បែករបស់អ្នកលាយគ្រឿងផ្សំទាំងអស់ឲ្យសព្វល្អអ្នកអាចលាបពេញផ្ទៃមុខនិងករបស់អ្នកធ្វើជាក្រែមការពារកម្ដៅថ្ងៃនិងក្រែមផ្ដល់សំណើមដល់ស្បែកមុខក្រោយពេលលាងសម្អាតមុខរួចរូបមន្តក្រែមការពារកម្ដៅថ្ងៃនេះអាចជួយការពារការលេចចេញនៅស្នាមជ្រីវជ្រួញដែលបណ្ដាលមកពីពន្លឺព្រះអាទិត្យធ្វើឲ្យស្បែកសភ្លឺថ្លានិងភ្លឺរលោងធ្វើឲ្យស្បែករបស់អ្នកទន់និងជួយបង្រួមរញើសខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយទៀត